ឯកឧត្តមម្ដំស្នេហ៍ឯកឆាតកំខឿនអគ្គស្នងការរងនគរបាលជាតិតំណាងឯកឧត្តមនាយឧត្តមស្នេហ៍សន្តិបណ្ឌិតនិតសវឿនអគ្គស្នងការនគរបាលជាតិនៅព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2021នេះបានទទួលផ្លែមានចំនួន14តោនពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្របណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាតាមរយៈឯកឧត្តមម្ដំស្នេហ៍អង្គសារ៉េតមេបញ្ជាការរងនិងជានាយសេនាធិការបញ្ជាការដ្ឋានអង្គរៈតំណាងឯកឧត្តមនាយឧត្តមស្នេហ៍គតិបណ្ឌិតហ៊ីងប៊ុនហៀងអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈដើម្បីចែកជូនដល់កងកម្លាំងនគរបាលជាតិឯកឧត្តមម្ដំស្នេហ៍ឆៃកំខឿនជំនួសមុខឲ្យឯកឧត្តមនាយឧត្តមស្នេហ៍សន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិនិងនាយនាយរងព្រមទាំងប៉ុលនគរបាលជាតិទាំងអស់សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្របណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលតែងតែយកចិត្តទុកដាក់គិតគូរពីជីវភាពរស់នៅប្រជាពលរដ្ឋក្រុមគ្រូពេទ្យនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក្នុងនាមកងកម្លាំងនគរបាលជាតិនៅតែបដិញ្ញាចិត្តខ្ពស់គ្រប់គ្រងរាជរដ្ឋាភិបាលស្របច្បាប់តែប្រសូតចេញពីការបោះឆ្នោតជាពិសេសការពារជាតិសាសនាព្រះមហាក្សត្រជាថ្មីម្ដងទៀតឯកឧត្តមឧត្តមស្នេហ៍ឯកឆៃគុំខឿនក្នុងនាមឯកឧត្តមនាយឧត្តមស្នេហ៍សន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិសូមគោរពជូនពរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្របណ្ឌិតបរនីហ៊ុនសែនព្រមទាំងបត្រាបត្រីនិងចៅចាំងជាទីស្រឡាញ់សូមមានសុខភាពល្អបរិបូរណ៍ប្រាជ្ញាឈ្លាសវៃជន្មមានយុយឺនយូរនិងជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមរំលឹកថាសម្ដេចតេជោហ៊ុនសែនបានបញ្ជាឲ្យឯកឧត្តមនាយឧត្តមស្នេហ៍គតិបណ្ឌិតហ៊ីងប៊ុនហៀងប្រមូលទិញផ្លែមៀនរបស់កសិករនៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃដែលជួបប្រទះនូវបញ្ហាក្នុងការនាំចេញទៅលក់នៅក្រៅប្រទេសដោយសារការឆ្លងរីករាលដាលជំងឺ COVID-19 សម្ដេចតេជោហ៊ុនសែនបានប្រកាសថាផ្លែមៀនដែលសម្ដេចប្រមូលទិញពីកសិករដាំដុះនៅតាមខេត្តជាប់ព្រំដែនថៃនឹងយកទៅចែកជូនកងទ័ពនគរបាលអាវុធហត្ថគ្រូពេទ្យអ្នកជំងឺនិងប្រជាពលរដ្ឋកំពុងធ្វើចាក់តល័យស័ក្តិ